បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនខ្ញុំហើយថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយហើយតាក់ទងនឹងការធ្វើអីសៃពីឈើខ្មៅបាទនេះគឺឲ្យខ្ញុំគូរួចរូបហើយគូខ្នាតគូអីវារួចហើយហើយជាឈើខ្មៅហើយយើងឆាតចឹងមកហើយត្រង់កន្លែងក្រោមនេះយើងឆាតចឹងហើយយើងទុកនេះកន្លែងនេះគឺជាកន្លែងដែលយើងធ្វើបលាំងណាហើយនេះគឺដៃកណ្ដាលហើយបាទអូខេតាមដានមើលខ្ញុំធ្វើទាំងអស់នេះបាទទៅទៅបាទអូខេហើយទៀតមកយើងគូនេះគូកន្លែងគំសៀវនេះមកដើម្បីឲ្យវាដឹងគំសៀវទាំងនោះហើយគម្រោងដៃគឺយើងធ្វើនេះហើយនេះខ្នាតទី3ពីលើមកក្រោមហើយយើងធ្វើចំកែងដៃកែងដៃចឹងមកគូតលាក់រាងដៃចឹងមកហើយនេះគឺគំសៀវវាគូទុកចោលទាំងនេះហើយយើងចាំយកអានេះចេញមកដល់កន្លែងនេះគឺយើងត្រង់កន្លែងកែងដៃកែងដៃនេះកន្លែងកែងដៃគូរៀងចឹងមកហើយចំនឹងកែងដៃទីដៃនេះចឹងមកកាន់ជួយច្រត់ទៅជួយច្រត់ទីចឹងមកហើយដៃនេះគឺបោះនេះចេញមកដល់ប៉ុណ្្នឹងហើយយើងលម្អិតដល់វាដែលយើងត្រូវធ្វើយូរហើយណាត្រូវវាលម្អិតដែរមើលការលម្អិតអស់នេះបាទនឹងចិត្តពុតបាទបងប្អូនឃើញទេរឿងអីស្អីប៉ុន្តែมันទៅស្អាតទេបាទឥឡូវដល់វាប៉ុណ្្នឹងហើយគឺជាពេលដែលយើងត្រូវធ្វើមុខព្រោះយើងលម្អិតនៅលម្អិតតិចមួយទៀតគឺជាកន្លែងដៃអញ្ចឹងកន្លែងដៃកន្លែងឃ្លៀកអញ្ចឹងគឺយើងត្រូវលម្អិតបន្ថែមបើយើងមិនលម្អិតបន្ថែមទេមើលទៅវាដូចជាជាប់គ្នាទាំងអស់ហើយអត់ស្អាតណាឥឡូវតោះទៅធ្វើមុខរបស់នេះហើយមុខដូចខ្ញុំជម្រាបអញ្ចឹងគឺមុខវីដេអូមុនខ្ញុំជម្រាបមិនដែរយើងត្រូវគូយ៉ាងណាឲ្យចំពាក់កណ្ដាលពីលើមុខណាគូឲ្យចំមកគឺហើយយើងបែងចែកវាបាន3ខ្នាតស្មើគ្នាដូចខ្ញុំតែងជម្រាបអញ្ចឹងនេះចង្ការគឺនៅកន្លែងនេះចង្ការនៅកន្លែងនេះហើយយើងបែងចែកខ្នាតស្មើគ្នាគឺចិញ្ចើមស្មើនឹងកន្លែងនេះគឺចិញ្ចើមកន្លែងនេះគឺចិញ្ចើមកន្លែងនេះគឺក្តោងច្រមុះណាហើយចង្កានៅប៉ុណ្ណេះហើយមាត់នៅកន្លែងនេះអូខេឥឡូវតោះទៅធ្វើរបស់គ្នាដាក់ចេញមកហើយដៃគឺយើងត្រូវតែទុកឲ្យនឹងណាដៃមកធ្វើនៅពេលដែលធ្វើមុខគឺសំខាន់មែនទែនគឺដៃដែលយើងកាន់មកធ្វើហ្នឹងឯងគឺត្រូវទុកឲ្យនឹង
ខ្ញុំដឹងថាដៃនេះយើងកាន់តែ3នេះយើងកាន់ដងនេះហើយដៃខ្ញុំមួយទៀតនៅវិក្រោមនេះនៅលើក្រោមម៉ូតូដើម្បីទប់ទៅហើយលំនឹងហើយដៃយើង2ហ្នឹងយើងទប់លើរូបដល់វាចឹងទៅវានឹងល្អធ្វើទៅនឹងល្អណាចឹងយើងញាក់វាតិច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 ទៅញាក់វាតិចតិចទៅធ្វើបានស្អាតល្អណាឥឡូវចាំមើលខ្ញុំធ្វើណាហើយអ្នកដែលចង់រៀនក៏រៀនតាមដែរពេញតែម៉ូតូមួយទៅយើងអាចរៀនបាននៅផ្ទះខ្លួនឯងធម្មតាមុនដំបូងវាអត់ស្អាតទេខ្ញុំក៏មិនស្អាតដែរប៉ុន្តែយូរយូរទៅបទពិសោធន៍វាចេះតែមានទៅយើងដឹងថាកន្លែងណាខុសកន្លែងណាត្រូវដល់ពីចឹងទៅពីមួយថ្ងៃទៅមួយថ្ងៃយើងចេះតែធ្វើកែប្រែបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងដោយការពីមុនដែលខ្ញុំមិនទាន់បានឡើងមករៀននៅជំនាញហើយខ្ញុំធ្វើគឺខុសណាស់ទាំងអស់ពុទ្ធប្រមាក៏ខុសណាស់ព្រះខុសណាស់អីនិយាយចំទៅគឺខុសណាស់ទាំងអស់ទាំងដល់រូបដែលខ្ញុំធ្វើហើយគឺខុសណាស់ទាំងអស់អានឹងកាលដែលខ្ញុំធ្វើដៃធ្វើនឹងកម្រិតធ្វើនឹងកម្រិតបន្ទោះពលិយហើយតរឆ្នាំ2000ខ្ញុំឡើងមករៀននៅជំនាញជាមួយនឹងគ្រូឯកជនហើយខ្ញុំបានសិក្សាមួយទីឆ្នាំបន្ថែមបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងទៅយើងយល់ហើយក្រោយមកទៀតបានមានខាងក្រសួងគេចេញជាសិទ្ធិហើយសិទ្ធិឆ្នាតែម្ដងគឺខាងក្រសួងម្ដងខាងក្រសួងខាងក្រសួងក្រសួងអីគេទេដែលតាក់ទងជាមួយនឹងរូបសំណាក់រូបបដិមាទាំងអស់គឺគាត់ចេញឲ្យជាឆ្នាតហើយដូចដែលខ្ញុំបានធ្វើវីដេអូមុនដែលនិយាយអំពីឆ្នាតហ្នឹងគឺខ្ញុំបានរៀនតាមសិភៅនឹងឯងខ្ញុំអត់ចេះដោយខ្លួនឯងទេគឺខ្ញុំរៀនតាមសិភៅនឹងឯងតែខ្ញុំជឿថាបងប្អូនខ្លះក៏ទទួលបានសិភៅនឹងហើយបងប្អូនខ្លះទៀតក៏មិនដែលបានឃើញសិភៅនឹងទេហើយបើពីចឹងទៅខ្ញុំក៏ធ្វើវីដេអូជាគំនូរហើយខ្ញុំពូខ្លួនឯងហើយក៏ខ្ញុំចែករំលែកទៅតាមវីដេអូដែលខ្ញុំធ្វើនឹងឯងថាព្រោះហើយយើងអ្នកស្រឡាញ់ខាងផ្នែកសិល្បៈដាក់រូបចឹងបើយើងមិនចេះបួនខ្នាតទេយើងធ្វើអត់ស្អាតទេដូចព្រះហើយខ្ញុំឃើញទៀងខ្លះមិនមែនថាគាត់ទេប៉ុន្តែទឹកដៃគាត់ស្អាតប៉ុន្តែដល់ពេលឆ្នាំខុសសម្រាប់អ្នកប្រើប្រាស់បើគាត់អត់ដឹងវិញគាត់មើលឃើញគាត់ស្រឡាញ់ប៉ុន្តែអ្នកដែលស្គាល់ពីឆ្នាំដឹងពីឆ្នាំបួនឆ្នាំវិញគេអត់ជឿទេទោះបីតែស្អាតមិនក៏គេអត់ជឿរបស់យើងដែរហើយគេអត់ឲ្យយើងធ្វើដែររបស់គេដែរណាគឺគាត់នឹងវាជារឿងមួយដែលសំខាន់ដែរគ្រឿងឆ្នាំមិនមែនជាគ្រាន់តែថាឲ្យតែធ្វើបានស្អាតឬស្អាតហើយអត់ទេគឺឆ្នាំគឺវាអាចធ្វើឲ្យរូបដែលយើងធ្វើនឹងគឺស្អាតគឺមើលទៅមិនផ្លៃលើមិនផ្លៃក្រោមហើយគឺមើលទៅពេញទម្រង់តែម្ដងវាប្រៀបដូចជាមនុស្សយើងអញ្ចឹងមនុស្សយើងបើសិនជាម្នាក់នោះផ្លៃក្រោមវិញយើងមើលទៅយើងដឹងថាអូម្នាក់ហ្នឹងមកលវែងខាងលើគោះទៅដល់ពេលមកលវែងខាងក្រោមគឺទៀតទៅដល់ពីចឹងទៅយើងមើលតែទម្រង់គាត់ស្អាតប៉ុន្តែទោះតែបន្តិចគឺផ្លៃក្រោមវិញពាក្យថាទោះតែបន្តិចហ្នឹងឯងដែលធ្វើឲ្យយើងជាជាងចម្លាក់ដែលអ្នកខ្លះគេមើលទៅទឹកដៃយើងស្អាតដែរប៉ុន្តែទោះតែបន្តិចគឺខុសស្នាមហ្នឹងខុសស្នាមហ្នឹងឯងដែលធ្វើឲ្យយើងពិបាកនឹងទទួលបានអតិថិជនដែលគាត់ស្រឡាញ់ខាងផ្នែកចម្លាក់បតោសកលហ្នឹងគាត់ជឿពីយើងបើសិនគាត់ដឹងបើសិនគាត់ថាបើគាត់មិនដឹងមិនអីទេនោះគាត់ចេះតែជឿយល់ទេគាត់ចេះជឿយល់ទៅហើយទៅអត
ិតែអត់អីទៅប្រើទៅហើយក៏មានវាអត់មានកាត់អីដែរអ្នកខ្លះគេថាប្រើផ្ទះសក់ស្នាទៅវាយ៉ាងម៉េចយ៉ាងម៉ាខ្ញុំដូចអត់ខ្ញុំវាដូចជាមិនទាន់បានជួបថាអ្នកដែលប្រើផ្ទះសក់ស្នាទៅវាមានបញ្ហាដែរប៉ុន្តែយើងក៏តែស្អល់សំខាន់ថាពីបុរាណយើងដែលធ្វើមានខ្នាតមានក្បួនមានខ្នាតអីត្រឹមត្រូវគឺយើងធ្វើតាមក្បួនខ្នាតបុរាណទៅព្រោះវាល្អច្រើនជាងហើយណាមួយយើងអ្នកកាន់ពុទ្ធសាសនាព្រះទាំងអស់ទូទាំងប្រទេសគឺចេញមកខ្នាតតែមួយទីប៉ុន្តែដោយសារតែជាងច្រើនដល់ពីចឹងទៅការធ្វើមិនស្អីបានយកដឹងពីខ្នាតជាងនៅជំរាបធ្វើផ្សេងជាងនៅកំពង់ធំធ្វើផ្សេងជាងនៅប្រទេសព្រះធ្វើផ្សេងទៅដល់ពីចឹងទៅចេញមកគឺខុសគ្នាទាំងអស់រូបមិត្តខ្លះក៏ធំជាងសម្ភមខ្នាតដែលត្រូវដាក់រូបខ្លះក៏តូចជាងរូបខ្លះក៏មាត់ចិនខ្លះក៏មាត់គាត់វែងពេបទៅធំទៅដល់ពីចឹងទៅគឺយើងមើលទៅវាចម្រោះលីគ្នាតែម្ដងនឹងដោយសារអីដោយសារយើងអត់បានយល់ដឹងពីខ្នាតបើតែយើងយល់ដឹងពីខ្នាតនឹងគឺល្អធ្វើមកចេញមកទឹកដៃពេលបើតែទឹកដៃខុសគ្នាបន្តិចមែនប៉ុន្តែទម្រង់ខ្នាតគឺមើលទៅដូចគ្នាតែម្ដងទាំងរូបតូចទាំងរូបធំទាំងធ្វើយកទៅដាក់ទីអាសនៈទាំងធ្វើយកទៅដាក់តាមវត្តអារាមទាំងធ្វើជាទីកន្លែងពុទ្ធភូមិអីណានេះគឺធ្វើទៅគឺចេញមករៀងតែមួយស្អាតណាហើយបងបងដែលទីខ្លងកាត់តាមពីភូមិមួយទៅភូមិមួយដូចជាប្រជាលេខ6ហ្នឹងនៅដល់នៅខាងប្រទេសមិនជ័យប្រទេសព្រះហ្នឹងមានកន្លែងធំដែរខ្លះរូបគេហៅភូមិទីជាងហ្នឹងគឺកន្លែងហ្នឹងវាខ្លះធំដែរហើយដល់ពេលមកសៀមរាបមានតែនៅក្នុងក្រុងស្គាល់ថាជិះមកតាមផ្លូវ60មិនឃើញមានកន្លែងខ្លះហើយមួយកន្លែងទៀតគឺអាចសង់បែបទីគេនេះខាងហាងរូស៊ីហើយដល់ពេលយើងពោះទៅឆ្លងទៅដល់ខេត្តកំពង់ធំគឺយើងនៅកន្លែងភ្នំសន្ទុកមានមួយកន្លែងដែរធំធំប៉ុន្តែបើយើងសង្កេតមើលទៅរូបរបស់ហ្នឹងគឺយើងសង្កេតមើលទៅគឺខុសគ្នាទាំងអស់ជាងខាងប្រទីមិនទេធ្វើផ្សេងជាងខាងសៀមរាបធ្វើផ្សេងជាងភ្នំកំពង់ធំធ្វើផ្សេងទៅតែថាស្នាតអត់ទៅបានទលំទលាយបើពិសេសគឺស្នាតមុខអត់បានលម្អិតបើស្នាតទាំងមូលអាចលម្អិតអាចធ្វើបានហើយប៉ុន្តែនៅខុសស្នាតទម្រង់មុខទៀតតែទីចឹងទៅឃើញរូបខ្លះមាត់ធំទៅរូបខ្លះទៅមាត់តូចទៅតែទីចឹងទៅគឺយើងមើលទៅអត់ស្អាតណានេះបានប៉ុណ្្នឹងឯងហើយដូរផ្លែចេញដាក់ផ្លែតូចហើយយើងធ្វើមុខមាត់បានស្អាតតាមដានមើលទាំងអស់គ្នាយើងធ្វើមួយមួយហើយគាត់គេអាចយល់ហើយអាចធ្វើបាននៅផ្ទះខ្លួនឯងរៀនធ្វើទៅយើងអត់ការងារធ្វើនឹងធ្វើអីនោះណាទៀនធ្វើលេងលេងទៅហើយយ៉ាងហោចណាស់ក៏បងប្អូនអ្នកដែលគេមិនចេះគឺឃើញយើងធ្វើទៅអាចកំងយើងទៅកំងយើងធ្វើម្ដងមួយពីរមួយពីរទៅយើងបានបន្តចំច្រើនហើយយើងឆែករមើលពីវិធីក្នុងការរៀនវិធីក្នុងការធ្វើទៅអាចយល់ដឹងច្រើនហើយអាចធ្វើខ្លួនឯងបានណា
បើសិនជាយើងថារៀនទៅមិនដឹងថាទៅរៀនយ៉ាងម៉េចប៉ុន្តែវីដេអូរបស់ខ្ញុំគឺខ្ញុំបានប្រាប់ទាំងអស់ហើយគឺទាំងខ្នាតទាំងការធ្វើទាំងការកាន់មកធ្វើកាន់អីគឺខ្ញុំប្រាប់ទាំងអស់ខ្ញុំអត់លាក់ទេហើយណាមួយវាជាគណនីការចែករំលែករបស់ខ្ញុំតែខ្ញុំគឺហើយដល់ពេលខ្ញុំគិតថាមិនដឹងពីខ្ញុំទុកស្អីម្នាក់ឯងទៅទៅបែរតែខ្ញុំទុកម្នាក់ឯងទៅថ្ងៃអនាគតទៅគឺខ្ញុំត្រូវរលាយទៅវិញដែរប៉ុន្តែបើសិនជាយើងចែករំលែកគ្នាបន្តិចម្នាក់ទៅខ្ញុំជឿថាចំណេះដឹងដែលអ្នកខ្លះដែលគាត់ចង់បានចំណេះដឹងខ្ញុំជឿថានៅពេលដែលគាត់ទទួលបានការចែករំលែករបស់យើងគាត់នឹងសប្បាយចិត្តហើយគាត់នឹងសប្បាយចិត្តហើយយើងគាត់សប្បាយចិត្តដែរខ្ញុំអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តព្រោះខ្ញុំពីដើមមករយៈពេលតាំងពីខ្ញុំឆ្លាក់រូបតាំងពីឆ្នាំ2000មកដល់ឥឡូវជិត20ឆ្នាំហើយប៉ុន្តែខ្ញុំមិនដែលបានធ្វើកម្មវិធីវីដេអូអញ្ចឹងទេខ្ញុំមិនដែលដឹងទេព្រោះខ្ញុំអត់បានរៀននៅសាលាអត់បានរៀនវគ្គសិក្សាវិញតូនតែម្ដងខ្ញុំអត់បានរៀននៅសាលាវិញរៀនបានតិចតួចទេហើយបើការបង្កើត YouTube នេះគឺខ្ញុំរៀនមើលតាមគេដែរដល់វាមើលទៅខ្ញុំចេះតែសិក្សាមើលដែលហើយម្ដងហើយម្ដងទៀតក៏បង្កើត Channel YouTube ខ្លួនឯងហើយបង្កើត Channel YouTube ខ្លួនឯងក៏ធ្វើកម្មវិធីវីដេអូហ្នឹងចែករំលែកទៅណាហើយក៏សប្បាយចិត្តក្នុងការចែករំលែកហើយក៏ឆ្លើយតបនឹងរាល់ការ comment ទួហើយមិនចឹងទេអាចខលមកលេខទូរស័ព្ទខ្ញុំផ្ទាល់ដែរនៅក្នុងដើមវីដេអូនេះគឺខ្ញុំដាក់ទាំងលេខទូរស័ព្ទដាក់ទាំង Facebook ដែលខ្ញុំក៏ដាក់នៅលើនឹងដែរបាទហើយ Channel របស់ខ្ញុំអាចទៅមកសួរខ្ញុំបានបងប្អូនដែលចង់ដឹងហើយចង់យល់ពីរបៀបក្នុងការឆ្លាក់រូបខ្ញុំមិនមែនជាអ្នកចេះដែលជ្រៅជ្រះនឹងទេហើយក៏មិនដែលបានទៅរៀនសាលាវិចិត្រសិល្បៈដែរប៉ុន្តែខ្ញុំគ្រាន់តែធ្វើតាមអ្វីដែលខ្ញុំបានឆ្លងកាត់ពីបទពិសោធន៍របស់ខ្ញុំហើយដែលខ្ញុំធ្វើកន្លងមកទៅខ្ញុំអាចយល់បានខ្លះយល់បាននៅអ្វីដែលខ្ញុំធ្វើហើយខ្ញុំក៏ចង់ចែករំលែកអ្វីដែលខ្ញុំចេះហ្នឹងទៅដល់បងប្អូនដែលមានចំណាប់អារម្មណ៍ទៅការឆ្លាក់រូបផងដែរហើយបើសិនជាមានចំណល់អីទាក់ទងរឿងអីអាចខលមកខ្ញុំបានតាមលេខទូរស័ព្ទរបស់ខ្ញុំនៅដើមវីដេអូហើយនឹងកុំខ្លាចសួរកុំខ្លាចបងប្អូនកុំខ្លាចក្នុងការសួរគ្រាន់តែសួរវាមិនអស់អីទេបើសិនជាសួរជាងផ្សេងអ្នកដែលចេះផ្សេងគាត់មិនខ្លាចបងប្អូនខលមកខ្ញុំប្រាប់អ្វីដែលខ្ញុំចេះអ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំឆ្លងកាត់ដែលខ្ញុំមានបទពិសោធន៍ខ្ញុំនឹងប្រាប់ហើយសំខាន់បងប្អូនយកអនុវត្តខ្លួនឯងបានឬមិនបានអានឹងជារឿងរបស់បងប្អូនទេហើយជាចិត្តទេប្រសាទរបស់បងប្អូនទេហើយខ្ញុំធ្វើបានតែប្រព័ន្ធនឹងហើយក៏មានរូបខ្លះគេធ្វើបានស្អាតជាងខ្ញុំឆ្ងាយណាស់ហើយខ្ញុំមិនមែនជាអ្នកចេះដែលលំអិតដែលស្អាតល្អឥតចាស់ទេប៉ុន្តែអ្វីដែលខ្ញុំធ្វើខ្ញុំគិតទៀងខ្លួនឯងបន្តិចម្ដងហើយខ្ញុំធ្វើទៅវាបានតែប្រព័ន្ធនឹងនៅការលំអិតខ្ញុំនៅមិនទាន់ចេះលំអិតឲ្យបានល្អទេពិសេសការ design mode នៅលើរូបខ្ញុំចាញ់ទេគឺខ្ញុំអត់ចេះធ្វើការ design mode លើរូបគឺឃើញប្រភេទដើមអីធ្វើអីរូបអីគេអាចធ្វើបានអានឹងខ្ញុំចាញ់ទេពិសេសលើរូបសម្លាក់ធំធំបែបលក្ខណៈគួរឲ្យឈើគួរអីអានឹងខ្ញុំអត់ចេះទេប៉ុន្តែបើតាជាលក្ខណៈបន្តោងខ្សែករូបតូចតូច
ាហ្នឹងខ្ញុំអាចទទួលធ្វើបានខុសត្រូវមិនមិនចាំមើលគ្នានៅពេលក្រោយព្រោះខ្ញុំមិនដែរនិយាយថាអូរបស់ខ្ញុំដឹងតែស្អាតខ្ញុំអត់ទេបើកំងរូប10កំអាកំងទាំង10យកតែមួយសិនទៅមើលទៅដៃសិនទៅបើថាពេញចិត្តចាំពិសេសគ្នានិយាយគ្នាហើយធ្វើតទៀតបើធ្វើទាំង10ក្រែងធ្វើទៅខកចិត្តខុសលុយខ្ញុំក៏មិនសប្បាយចិត្តក្នុងការទទួលដែរបាទហ្នឹងបងប្អូននេះចេញមកពីមាត់ហើយអូខេនៅសល់តែ10 20%ទៀតរួចហើយណា